សូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានចូលមកដល់ Channel បង្រៀនភាសាអង់គ្លេសរបស់ខ្ញុំបានអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹងរបៀបនៃការប្រើប្រាស់នៅកិរិយាសព្ទចំនួន2គឺកិរិយាសព្ទ need ហើយនិងកិរិយាសព្ទ want អញ្ចឹងបងប្អូនទាំងអស់គ្នាពិតជាដឹងហើយណាគឺ need គឺយើងប្រែថាត្រូវការហើយ want ក៏យើងប្រែថាត្រូវការឬក៏យើងប្រែម្យ៉ាងទៀតយើងប្រែថាចង់ប៉ុន្តែកិរិយាសព្ទនេះតើវាមានភាពផ្សេងគ្នាយ៉ាងម៉េចអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹងភាពផ្សេងគ្នារវាងកិរិយាសព្ទ need ហើយនិងកិរិយាសព្ទ want នេះប៉ុន្តែមុននឹងចូលទៅដល់ការសិក្សានេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដែលមិនទាន់បានជួយចុចនៅសញ្ញាកណ្ដឹងឬក៏ជួយចុច Subscribe ទៅដល់ Channel របស់ខ្ញុំបានទេសូមមេត្តាបងប្អូនទាំងអស់គ្នាជួយចុចផងដើម្បីជាការលើកទឹកចិត្តនៅក្នុងការផលិតវីដេអូរបស់ខ្ញុំបានតោះឥឡូវនេះយើងចូលទៅដល់ការសិក្សាទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការប្រើប្រាស់នៅកិរិយាសព្ទទាំងពីរនេះអូខេឥឡូវនៅចំណុចទី1នេះគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមានន័យថា need is stronger than want ចឹងកន្លែងនេះពេលនេះមានន័យថា need is stronger than want មានន័យថា need គឺវាមានន័យខ្លាំងជាងពាក្យ want អញ្ចឹងមានន័យថា need គឺយើងប្រែថាត្រូវការហើយ want ក៏យើងប្រែថាត្រូវការណាប៉ុន្តែនៅក្នុងភាសាអង់គ្លេសមានន័យគេបញ្ជាក់ប្រាប់យើងហើយមានន័យថាបើសិនជាយើងប្រើ need នេះមានន័យថាវានឹងគឺខ្លាំងជាង want អញ្ចឹងមានន័យរបស់វាគឺខ្លាំងជាងពាក្យ want នេះតមួយទៀតអញ្ចឹង need give the idea that something is very important ឃើញទេអញ្ចឹងគេដាក់ថា need give idea that something is very important អញ្ចឹងនៅក្នុងករណីដែលយើងប្រើ need គឺមានន័យថាគឺអ្វីមួយវាសំខាន់ខ្លាំងអញ្ចឹងមានន័យបើយើងប្រើ need គឺយើងចង់មានន័យថាអ្វីមួយហ្នឹងគឺវាសំខាន់ខ្លាំងអូខេឥឡូវនេះគឺយើងមើលបន្តទៀតណាអញ្ចឹងគេដាក់កន្លែងនេះទៀតថា need and want are followed by noun or by infinitives អញ្ចឹងគេប្រាប់យើងហើយមានន័យថាកិរិយាសព្ទ need ហើយនិងកិរិយាសព្ទ want នេះជាទូទៅគឺវានៅខាងក្រោយវាគឺវាអាចបូកជាមួយនឹង noun ឬក៏អាចបូកជាមួយនឹង verb infinitives អញ្ចឹងមានន័យកិរិយាសព្ទ want ឬក៏ need នេះមានន័យនៅខាងក្រោយវាយើងអាចដាក់noun ឬក៏អាចដាក់ verb infinitive ក៏បានដែរតោះឥឡូវនៅក្នុងចំណុចទី1នេះគឺខ្ញុំនឹងបង្ហាញនៅទម្រង់នៃកិរិយាសព្ទទាំងពីរនេះដែលយើងប្រើនៅខាងក្រោយវាគឺបូកជាមួយនឹង noun អញ្ចឹងគឺយើងមានទម្រង់មួយនេះបងប្អូនទាំងអស់គ្នាគឺ form មានន័យទម្រង់មួយគឺយើងមាន subject ប្រធានបូកជាមួយនឹងកិរិយាសព្ទ need ហើយបូកជាមួយ object អញ្ចឹងមានន័យថាverb នេះមានន័យថាគឺដោយសារតែខ្ញុំបង្ហាញតាក់ទងជាមួយ verb 2នេះគឺ verb need ហើយនិង verb want នេះអញ្ចឹងគឺយើងប្រើ verb need ហើយនិង verb want ហើយនៅខាងក្រោយនេះគឺយើងបូកជាមួយ object ដែល object នេះគឺជានាមតោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍ទាំងអស់គ្នាដែលខ្ញុំនឹងបង្ហាញបងប្អូនអូខេឧទាហរណ៍ទី1នេះខ្ញុំដាក់ថា we need food we need food មានន័យថាយើងត្រូវការម្ហូបអាហារអញ្ចឹងមានន័យថានៅខាងក្រោយកិរិយាសព្ទ need នេះគឺយើងប្រើ need ហើយយើងបូកជាមួយនឹង object ដែល object នេះគឺជា noun តោះចំណុចទី2ណាខ្ញុំដាក់ថា I want a sandwich I want a sandwich មានន័យថាខ្ញុំត្រូវការនំ sandwich មួយអញ្ចឹងឃើញនៅខាងក្រោយកិរិយាសព្ទ want គឺយើងអាចដាក់កិរិយាសព្ទអាចដាក់ noun sandwich នៅខាងក្រោយវាបានnumber 3អញ្ចឹងគឺ I want some water I want some water ដល់ពេលនេះគឺមានន័យថាខ្ញុំត្រូវការទឹកខ្លះឬក៏ខ្ញុំត្រូវការទឹក I want some water ទៀតហើយ number 4 មានន័យថា they need a telephone they need a telephone មានន័យថាពួកគេគឺត្រូវការទូរស័ព្ទមួយ they need a telephone មានន័យថាពួកគេត្រូវការទូរស័ព្ទមួយ អ
ចឹងបងទាំងអស់គ្នាគឺយើងបានដឹងហើយណាកាលណាយើងប្រើកិរិយាសព្ទ need ក៏ដោយកិរិយាសព្ទ want ក៏ដោយគឺនៅខាងក្រោយវាត្រូវតែបូកជាមួយនឹង noun ណាវាអាចបូកជាមួយ noun អញ្ចឹងនៅក្នុងឧទាហរណ៍នេះគឺខ្ញុំយកកិរិយាសព្ទ need ឬក៏កិរិយាសព្ទ want បូកជាមួយនឹង noun នៅខាងក្រោយឥឡូវយើងចូលទៅដល់ឧទាហរណ៍មួយទៀតណាដែលឧទាហរណ៍នេះគឺយើងប្រើទម្រង់នឹងដដែលគឺ form របស់វាគឺយើងប្រើ subject បូកជាមួយនឹង verb បូកជាមួយនឹង to verb បូកជាមួយនឹង object កន្លែងនេះមានន័យថាគឺប្រធានកន្លែងនេះដោយសារតែកិរិយាសព្ទ need អញ្ចឹងខ្ញុំដាក់ verb តែម្ដងទៅប្រធានបូកជាមួយនឹងកិរិយាសព្ទ need ឬក៏កិរិយាសព្ទ want បូកជាមួយនឹង to infinitive to infinitive នេះគឺគេចង់សម្គាល់ថាកិរិយាសព្ទដែលបូកនៅខាងក្រោយ need ឬក៏បូកនៅក្រោយ want ត្រូវតែជាកិរិយាសព្ទដែលមាន to ហើយនឹងបូកជាមួយនឹង object តោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍ទាំងអស់គ្នាណាគឺឧទាហរណ៍ទី1នេះខ្ញុំបានបង្ហាញថាokay number 1គឺខ្ញុំដាក់ថា we need to eat ឃើញទេអញ្ចឹង we need to eat នៅពេលនេះមានន័យថាយើងត្រូវការញ៉ាំ yeah we need to eat មានន័យយើងត្រូវការញ៉ាំអញ្ចឹងមានន័យថានៅក្នុងឧទាហរណ៍នេះគឺខ្ញុំប្រើកិរិយាសព្ទ need ហើយនៅខាងក្រោយ need នេះគឺខ្ញុំបូកជាមួយនឹង to infinitive ណាគឺអញ្ចឹងចាប់ពីកន្លែង to eat ទៅគេចាត់ទុកថាវាជា to infinitive ហើយណាតោះមួយទៀតនេះ number 2គឺខ្ញុំដាក់ថា I want to eat sandwich yeah I want to eat sandwich មានន័យថាខ្ញុំចង់ញ៉ាំនំ sandwich yeah I want to eat sandwich មានន័យថាខ្ញុំចង់ញ៉ាំនំ sandwich yeah តោះមួយទៀត okay number 3គឺខ្ញុំដាក់ថា he need to buy a food okay he need to buy a book for her children yeah អញ្ចឹង he need to buy okay he need to buy a book for her children មានន័យថាពួកគេត្រូវការឥឡូវហ្នឹងគឺពួកគេត្រូវការទិញសៀវភៅសម្រាប់កូនរបស់ពួកគេ yeah number 4 yeah Linda want to go to the store the bookstore yeah Linda want to go to the bookstore មានន័យថា Linda គាត់ត្រូវការទៅកាន់ហាងលក់កន្លែងលក់សៀវភៅ yeah okay number 5 ណាshe need to drink a beer yeah she need to drink a beer មានន័យនាងត្រូវការផឹកស្រាបៀរ yeah អញ្ចឹងមានន័យថានៅខាងក្រោយកិរិយាសព្ទ need ក៏ដោយនៅខាងក្រោយកិរិយាសព្ទ want ក៏ដោយមានន័យថាយើងអាចបូកជាមួយនឹង verb infinitive បានអូខេឥឡូវនេះគឺមានន័យថាបើបងប្អូនចង់បង្កើតប្រយោគដែលតាក់ទងជាមួយនឹង need ហើយនឹង want គឺបងប្អូនអាចបង្កើតអញ្ចឹងណាគឺទម្រង់ទី1យើងគ្រាន់តែប្រើកិរិយាសព្ទ need បូកជាមួយនឹង noun ហើយទម្រង់ទី2គឺខាងក្រោយកិរិយាសព្ទ need ហើយនឹងក្រោយកិរិយាសព្ទ want នេះគឺយើងអាចបូកជាមួយនឹង verb infinitive បានហើយបងប្អូនទាំងអស់គ្នាលើនេះការវីដេអូរបស់ខ្ញុំបាទនេះក៏បានឈានចូលមកដល់ទីបញ្ចប់ដែរប៉ុន្តែមុននឹងបញ្ចប់បងប្អូនទាំងអស់គ្នាបើមិនទាន់បានជួយចុច share ហើយនិង like ទេបងប្អូនអាចជួយចុចផងដើម្បីឲ្យវីដេអូរបស់ខ្ញុំនេះចែកចាយទៅដល់បងប្អូនមិត្តរួមជាតិរបស់យើងនឹងបានសិក្សាស្វែងយល់ហើយនឹងទទួលបាននៅចំណេះដឹងបន្តិចបន្តួចពីខ្ញុំនេះអញ្ចឹងគឺខ្ញុំសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បងប្អូនទាំងអស់គ្នា